សួស្តីអស់ស្នត់ចិត្តប្រូប្លេទាំងអស់គ្នាជួបគ្នានៅវីដេអូថ្មីទៀតហើយឥឡូវមុននឹងយើងចូល gameplay Natan យើងមកទិញជាមួយនឹង skin Natan Starlight ដែលទៅចេញខោស្រីមែនតើអ្នកគ្នាបាទឥឡូវយើងទិញយកតែម្ដងមកស្នត់ចិត្តអស់គ្នា440 diamond បានហ្វ្រីជាមួយនឹង effect 1ហើយចាំមើលថាយើងទៅ claim skin Natan ខោស្រីប៉ុណ្ណាស្នត់ចិត្តអស់គ្នាអូយមកហើយបាទយើងយក skin Natan តែម្ដងអ្នកគ្នាមកឲ្យខាតពេលលាយូចុច claim យកតែម្ដងអូយមកហើយស្នប់ចិត្តអស់គ្នាលុយខប់ stream តែជាមួយនឹង skin Natan Starlight ពណ៌លុយខ្លាំងមែនតើនេះពូឥឡូវយើងទៅចូលមើល gameplay តែម្ដងអូយកប់ stream មែនតើអ្នកគ្នាមើល kill ដល់ហ្នឹងហើយ21 kill អ្នកគ្នាហើយអ្នកនេះបង្កើតចិត្តថាអូ pro black លេង Natan aim តាមពិតមែនទេខ្មោចឲ្យទេស្នប់ចិត្តអស់គ្នាខ្មោចឲ្យទេអ្នកទាំងអស់គ្នាមើលតែ item ដល់ហ្នឹងហើយខ្ញុំឃើញ pro player គឺគេអត់ build item អញ្ចឹងទេតាំងតែខ្ញុំលេងហៃធំបែបហ្នឹងអ្នកនេះឃើញអត់ដោយសារមូលហេតុគឺខ្ញុំអត់ចេះលេងហេរ៉ូហ្នឹងដល់ពេលអញ្ចឹងខ្ញុំលេងហៃធំណាដែលវាងាយងាយគិតថាវាយអាថាក់ធម្មតាទៅវាឈឺអញ្ចឹងណាមិនចាំប្រើ skill ញ៉ែញ៉ាច្រើនដោយសារយើងអត់សូវច្បាស់ជាមួយអ្នកតាមហើយ skill ដែលខ្ញុំមានយ៉ាប់ហើយក៏អត់សូវចេះប្រើគឺ RT របស់អ្នកតាមខ្ញុំអត់សូវយល់ពី RT របស់វាទេការប្រើ RT លក្ខណៈទាំង wall wall ដោយសារខ្ញុំមិនដែលលេងហេរ៉ូហ្នឹងទេអ្នកគ្នាមើល channel YouTube របស់ខ្ញុំឬតាមតាមការ live របស់ខ្ញុំប្រកាសចិត្តដឹងថាខ្ញុំមិនដែលលេងជាមួយហេរ៉ូនេះទេឥឡូវមកលេងបង្ហាញជូនអ្នកគ្នាអឺនេះតាមគំនិតខ្ញុំផ្ទាល់ណាបើសិនជាអ្នកដែលគាត់ចេះលេងណាតាមច្បាស់ខ្ញុំគិតថាហេរ៉ូនេះក៏អេមដែរសម្រាប់អ្នកគ្នាងាយស្រួលក្នុងការលេងនៅពេល late game ពួកហេរ៉ូនេះគឺ late game ឈឺសាហាវមែនទែននៅ late game គឺស្រួលធ្វើ see enemy មែនទែនស្រួលវាយ team fight នៅ team fight គឺណាតាមនេះគឺអេមខ្លាំងតែម្ដងនិយាយចំទៅតែបើតែខ្ញុំមិនដែលលេងហេរ៉ូនេះតែរាល់ពេលដែលខ្ញុំលេង solo rank ផ្សេងៗរាល់ពេលដែលខ្ញុំជួបហេរ៉ូណាតាមគឺរឿងដែលខ្ញុំភ័យព្រួយបំផុតគឺនៅ late game តែម្ដងនៅ late game គឺណាតាមនេះគឺឈឺសាហាវតែម្ដងហ៊ានតែប្រហែលក្នុង team fight និយាយញ៉ៃគឺណាតាមវាយ all តែម្ដងអ្នកគ្នាគឺ top 3មែនទែនសម្រាប់ហេរ៉ូនេះហើយនៅពេលដែលខ្ញុំលេង solo rank ណានៅពេលដែល late game គឺហេរ៉ូដែលខ្ញុំផុសខើបំផុតគឺណាតាមហ្នឹងឯងដែលខ្ញុំផុសខើត្រូវទៅធ្វើស៊ីគាត់ព្រោះថាទុកគាត់អត់បានទេហេរ៉ូនេះវាដូចទៅនឹងមូស្កូដូចអីដែរអ្នកគ្នាហើយដំណេកវិញខំសេរីតែម្ដងអ្នកគេចេះលេងច្បាស់ខ្ញុំគិតថាហេរ៉ូនេះគឺសាហាវខ្លាំងមែនទែនតែសម្រាប់ប្រូប្លេគឺសាហាវដោយសារខ្មោចអោយទេមកបានមក gameplay ហ្នឹងលេងនឹង 3-4 game មកស្នប់ចិត្តដល់គ្នាចម្រាញ់យក gameplay ណាស់ដែលល្អមើលបង្ហាញជូនអ្នកគ្នាទស្សនាឲ្យខប់សេរីតែម្ដងជាមួយអ្នកតាមយើងសម្រាប់អ្នកគ្នាយល់យ៉ាងណាចំពោះ skin Natan Star នេះសម្រាប់ខ្ញុំគឺ skin Natan Starlight គឺវាខប់សេរីប៉ុណ្ណឹងក្នុងចំណោម skin Star វាក៏ជា skin មួយដែលលយដែរចេញមកអត់ដំណងជា skin Starlight ទេព្រោះថាពណ៌វាលយខ្លាំងមែនទែនអ្នកដែលគាត់ជា player ណាតាមខ្ញុំឃើញមានយោបល់ច្រើនមែនទែនគាត់ស្រឡាញ់មួយ skin នេះណាអ្នកដែលគាត់ខ្ញុំអាសាមើល TikTok គាត់ឃើញអ្នកដែលគាត់ជា player ណាតាមនេះមិនមែនជា player គាត់ផុស TikTok គាត់ថា skin នឹងស្អាតមែនស្អាតមែនខ្ញុំក៏ឃើញថាស្អាតដែរនៅចិត្តរបស់ខ្ញុំអញ្ចឹងនៅចិត្តរបស់ខ្ញុំមានយោបល់ណាចំពោះ skin ណាតាម Starlight complete comment នៅក្នុងវីដេអូនេះផងហើយ complete ជួយ like វីដេអូនេះម្នាក់មួយផងអរគុណច្រើន
Initiate retreat. Request backup. We were all defeated. Initiate retreat!